ហើយជាផ្ទះខ្ញុំជាផ្ទះមួយដ៏ធំសម្រាប់ខ្ញុំនឹងយុវជនក្រុមគ្នាជាកន្លែងមិនរងាមានភាពកក់ប្រដៅខ្ញុំឲ្យខ្លាចជាមនុស្សរំទំខ្លាចជាមនុស្សល្អខ្លាហានមិនមូស្គូអើយអ្នកគឺមិនខ្ញុំអោមិនខ្ញុំអើយចិនសបរចិនសបរដល់នោះគ្រប់គ្នាដល់នោះមេតាកੰរណាក្មេងក្មេងគ្រប់គ្នាគ្រប់ពេលវេលាគាត់តែងគិតដល់នឹងមូស្គូអើយអរគុណអ្នកខ្លាំងក្រៃដល់គ្រប់ជំនាញលោកតែងបង្ហាត់បង្រៀនឲ្យចេះពួងខ្ញុំស្រឡាញ់លោកពងមូស្គូមូស្គូអើយនាងហើយជាផ្ទះខ្ញុំជាផ្ទះមួយដ៏ធំសម្រាប់ខ្ញុំនឹងយុវជនត្រុំគ្នាជាកន្លែងមិនរងាមានភាពកង់ក្ដៅមូស្គូប្រដៅខ្ញុំឲ្យខ្លាចជាមនុស្សរំទំខ្លាចជាមនុស្សល្អក្លាហានដឹងមូស្គូអើយនឹងគឺមិត្តខ្ញុំអោមិនខ្ញុំអើយនឹងជាមនុស្សល្អចិនសបរចិនសបរដល់នោះគ្រប់គ្នាដល់នេះមេតាកੰរណាក្មេងក្មេងគ្រប់គ្នាក្រុមពេលវេលាបួនតែងគិតដល់មិនមូស្គូអើយអរគុណអ្នកខ្លាំងក្រៃព្រោះគ្រប់ជំនាញតែបងហាត់បងរៀន
ចេញShepherd
to God and never sleep when someone like you dreams of us. It is never just a dream. If there's one thing we can do, let us live the dream for you. We will live, we will build, we will